ចង់ឲ្យថាលីបអរ BB គូសិនហើយក៏មកខ្ញុំនៅតែរំលឹករលងដូចទាំងរោងផ្នែករបស់ខ្ញុំផ្នែករបស់ខ្ញុំនៅតែស្អាតណាអូផ្នែករបស់ខ្ញុំគឺមិនបតាហើយមិនហលលែកឡើយទេផងខ្ញុំជឿជាក់ជាមួយបេតផលគ្នាសិនណានឹងអរគ្នាចង់បានសញ្ញានឹងអរគ្នាមានចំណងឬក៏ចង់សាកសួរព័ត៌មានឬក៏ចង់ជួយដំណើរចាក់ចាយអាចឆានៅក្នុងផេកឬក៏តាក់ទងតលេខទូរស័ព្ទខាងលើនឹងបាន